រឿងក្របីនិងចចកនៅឯនាយក្បែរជើងភ្នំមួយមានព្រៃស្រោបសម្បូរទៅដោយដើមរុក្ខតូចធំដុះយ៉ាងច្រើនដែលជាជម្រកនៃសត្វផងទាំងឡាយថ្ងៃមួយមានក្របីរបស់អ្នកស្រុក4 5ក្បាលដែលនៅភូមិមិនឆ្ងាយពីទីនោះប៉ុន្មានបានទៅរកស៊ីនៅម្ដុំព្រៃនោះព្រោះទីនោះសម្បូរស្លឹកព្រិចនិងស្មៅដែលដុះតាមគុម្ពរុក្ខជាតិតូចៗហើយមានទឹកអូរដ៏ត្រជាក់សម្រាប់ពួកគេផឹកនិងដេកត្រាំទៀតផងក្របីទាំងអស់ផឹកស៊ីរៀងៗខ្លួនដោយមុខឆ្ពោះរកកន្លែងផ្សេងៗគ្នាទីណាមានស្លឹកព្រិចឬស្មៅច្រើនគេស៊ីនៅទីនោះដោយមិនគិតថាគ្នាៗរបស់គេបែកទៅណាឡើយពួកគេម្នាក់ៗធ្វើយ៉ាងណាស៊ីឲ្យបានឆ្អែតនិងអាលដេកត្រាំទឹកព្រោះក្របីជាសត្វចាញ់នឹងកម្ដៅថ្ងៃណាស់វាចូលចិត្តត្រជាក់ដូចនេះពេលស៊ីឆ្អែតវារកទឹកដេកត្រាំខ្លួនរបស់វារីឯចចកដែលជាសត្វមានចិត្តសាហាវស៊ីតែសាច់ស្រស់កាលបើឃើញក្របីស៊ីស្មៅនៅក្បែរមាត់អូរតែម្នាក់ឯងដូច្នេះក៏មានគំនិតចង់ស៊ីសាច់ក្របីដោយប្រើល្បិចកលបោកបញ្ឆោតក្របីឲ្យសម្លាប់គ្នានិងអាលបានស៊ីសាច់ចចកដើរមកចិត្តក្របីរួចស្រែកអើបងក្របីបានអ្វីទំពាក៏ឆ្ងាញ់ម្ល៉េះក្របីកាលបើឮសម្រែកសួរក៏ងាករកអូបងចចកទេចុះបងទៅណាមកណាដែរចចកឆ្លើយដោយសម្ដីស្រទន់ឡើងថាព្រោះខ្ញុំនឹកអាណិតដល់ក្របីឯទៀតដូចជារូបបងជាដើមក្របីស្រឡាងកាំងក៏ដណ្ដឹងសួរទៅចចកវិញរឿងអីបងចចកប្រាប់ខ្ញុំមកមើលចចករៀបរាប់ម្ដងទៀតថាខ្ញុំដើរកាត់មកពីព្រៃឯនេះនោះបានជួបនឹងក្របីឡើងកមួយក្បាលរាងសង្ហាណាស់ស្នែងរបស់គេរាងកោងស្រួចហើយវែងមានកម្លាំងដូចដំរីសាអញ្ចឹងគេដៀលបងថាក្របីដូចបងអន់ណាស់រីឯស្នែងនោះវិញតូចហើយខ្លីមានតែពោះអាចស៊ីស្មៅគ្មានកម្លាំងឯណាដូចគេទេបើសិនជាប្រយុទ្ធគ្នាវិញមិនបានមួយដង្ហើមផងគេនឹងវាយបងឯងឲ្យដេកដីភ្លាមក្របីគ្រាន់តែឮចចកនិយាយចប់ភ្លាមខឹងណាស់ក៏ស្រែកថាយើសតើអាក្របីក្បាលមួយណាដែលវាខ្លាំងជាងយើងឆាប់ទៅហៅវាឲ្យមកប្រកួតជាមួយយើងឥឡូវនេះចចកបានចិត្តគិតថាបានសម្រេចហើយស្ទុះបោលយ៉ាងលឿនសំដៅទៅរកក្របីមួយក្បាលទៀតនៅឯចុងព្រៃម្ខាងក្បែរជើងភ្នំរួចប្រើពាក្យញុះញង់ដូចប្រើជាមួយក្របីទី1ប្រាប់ទៅក្របីទី2ក្របីទី2កាលបើបានស្ដាប់ហើយក៏មានអារម្មណ៍ក្រៀវក្រោធយ៉ាងខ្លាំងបញ្ជាឲ្យចចកនាំខ្លួនទៅរកគូប្រយុទ្ធដោយឥតមានពិចារណានៅពាក្យសម្ដីរបស់ចចកឡើយក្របីទី2រត់តាមចចកមកដល់គោលដៅឃើញក្របីទី1កំពុងឈរអួតរាងក្រសែភ្នែកទាំងគូសម្លក់មករកខ្លួនស្ទើរតែស៊ីសាច់ការប្រយុទ្ធក៏ចាប់ផ្ដើមឡើងស្នែងដ៏មុតស្រួចរបស់ក្របីទាំងពីរវាត់គ្នាទៅវិញទៅមកដោយសារកម្លាំងដ៏ខ្លាំងរបស់ក្របីទាំងពីរស្នែងវាត់ត្រូវត្រង់ណាត្រង់នោះរយះស្បែកដាច់សាច់ហូរឈាមសស្រាក់មិនយូរប៉ុន្មានក្របីទាំងពីរក៏លង់នៅក្តីមរណៈចចកសប្បាយចិត្តណាស់ក៏ស្ទុះវឹងទៅហែកសាច់ក្របីស៊ីតាមការស្រេកឃ្លានរបស់វា។